បាទជំរាបសួរដូចជាសួស្តីដល់ពុកម៉ែបងប្អូននិងប្រុសស្រីលោកតាលោកយាយដែលកំពុងតែស្វែងរកផលិតផលឯកទេសរាល់បញ្ហាភ្នែកណាថ្ងៃនេះខ្ញុំបាទនាំយកផលិតផលម្យ៉ាងដែលមានឈ្មោះថាទឹកបន្តភ្នែក Queen Eye Queen Eye ជាផលិតផលរបស់សហរដ្ឋអាមេរិកឯកទេសតែម្ដងរាល់បញ្ហាភ្នែកណាមិនថាពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាភ្នែកដកកន្ទុយថ្លែមភ្នែកឡើងបាយព្រុលស្វាងចាញ់ពលឺថ្ងៃភ្នែកស្ងួតភ្នែកលំអាឡែស៊ីភ្នែកអាសាហូទឹកភ្នែកចាញ់ពលឺថ្ងៃពុកម៉ែបងប្អូនប្រើត្រឹមតែ3ថ្ងៃតែមួយសប្ដាហ៍ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពហើយហើយសម្រាប់ទឹកបន្តភ្នែកជាផលិតផលរបស់សហរដ្ឋអាមេរិកនាំចូលដោយក្រុមហ៊ុន Cam Queen ណាពុកម៉ែបងប្អូននេះគឺមាន logo វាយនៅលើសម្បកផ្លាស្ទិកនឹងតែម្ដងគឺ logo Cam Queen ហើយសម្រាប់ផលិតផលនេះគឺជាផលិតផលរបស់សហរដ្ឋអាមេរិកគឺមានទង់ជាតិសហរដ្ឋអាមេរិកវាយនឹង sticker តែម្ដងហើយសម្រាប់ផលិតផលនេះគឺ standard ពុកម៉ែបងប្អូនគឺ standard របស់សហរដ្ឋអាមេរិកឯកទេសរាល់បញ្ហាភ្នែកណាពុកម៉ែបងប្អូនឲ្យតែមានបញ្ហាភ្នែកមិនថាភ្នែកឡើងបាយដល់កន្ទុយថ្លៃនេះដូចខ្ញុំរៀបរាប់អញ្ចឹងគឺពុកម៉ែបងប្អូនប្រើត្រឹមតែ3ថ្ងៃតែមួយសប្ដាហ៍នឹងប្រសិទ្ធភាពហើយហើយសម្រាប់ផលិតផលទៀតសោតគឺពុកម៉ែបងប្អូនប្រើទៅអត់មានផលប៉ះពាល់ភ្នែកពុកម៉ែបងប្អូនទៅដល់ថ្ងៃក្រោយទេព្រោះផលិតផលនេះគឺមានការទទួលស្គាល់ពីខាងក្រសួងសុខាភិបាលពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រើប្រាស់គឺមានទំនុកចិត្តនិងសុវត្ថិភាព 100% តែម្ដងហើយសម្រាប់ទឹកថ្នាំនេះនឹងឲ្យពុកម៉ែបងប្អូនខ្ញុំបញ្ជាក់បន្តិចសម្រាប់ការប្រើប្រាស់យើងប្រើមួយថ្ងៃតែម្ដងនេះពុកម៉ែបងប្អូនមុនពុកម៉ែបងប្អូនចូលសម្រានណាហើយមួយដបនេះពុកម៉ែបងប្អូនអាចប្រើពីរយៈពេល2មួយខែកន្លះទៅ2ខែកន្លះសម្រាប់ការប្រើប្រាស់យើងប្រើមួយថ្ងៃតែម្ដងឯងសម្រាប់ទឹកថ្នាំនេះគឺយើងពេលដែលយើងប្រើយើងមូដបញ៉ាំពុកម៉ែបងប្អូនគឺយើងមូដបចឹងមកមូចេញហើយវាមានជក់ប៉ុងខាងលើនេះគឺទន់ៗនេះពុកម៉ែក៏ពេលយើងច្បាច់មកទឹកថ្នាំវាធ្លាក់ចុះក្រោមហើយពេលពុកម៉ែបងប្អូនច្បាច់មកវាជក់ទឹកថ្នាំឡើងលើជាពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូនគ្រាន់ចុចច្បាច់ចេញមកគឺស្រក់មកតក់អញ្ចឹងគឺមួយជាងតែមួយដំណក់ទេមួយថ្ងៃយើងប្រើតែម្ដងទេណាពុកម៉ែបងប្អូនហើយសម្រាប់ប្រសិទ្ធភាពវិញពុកម៉ែបងប្អូនប្រើត្រឹមតែ3ថ្ងៃតែមួយសប្ដាហ៍នឹងប្រសិទ្ធភាពហើយសម្រាប់ទឹកថ្នាំនេះខ្ញុំបញ្ជាក់បន្តិចមួយដបពុកម៉ែបងប្អូនអាចប្រើពីមួយខែកន្លះទៅ2ខែកន្លះណានឹងឯងមិនថាមានបញ្ហាភ្នែកឡើងបាយដកកន្ទុយថ្លែងភ្នែកព្រលស្វាងចាញ់ពលឺថ្ងៃភ្នែកស្គួតភ្នែកលំអហើយកត់កាលរយៈពេល2ឆ្នាំ3ឆ្នាំ5ឆ្នាំ10ឆ្នាំទេបងប្អូនគឺប្រើជាទាំងអស់ណាបងប្អូនគឺជា 100% មកគាត់ថាបើសិនជាគាត់ដកកន្ទុយថ្លែងស្ដាងក៏ប្រើត្រឹមម្ដងឯងអាចជាដាច់ 100% ហើយប៉ុន្តែក្នុងករណីបើសិនជាគាត់មានបញ្ហាដកកន្ទុយថ្លែងមានអ្នក10ឆ្នាំ15ឆ្នាំហើយកត់ក្រាស់ក៏អាចប្រើរហូតពី1ដបទៅ2ដបយ៉ាងទៅតាមស្ថានភាពរបស់គាត់ជាក់ស្ដែងណាបងប្អូនហើយសម្រាប់ការប្រើប្រាស់បងប្អូនខ្លះក៏សួរថាតើប្រើជាមួយទឹកបតក់ភ្នែកនឹងគឺមានការតមមកបាទជាការពិតសម្រាប់ទឹកថ្នាំបតក់ភ្នែក Queen Eye គឺមានការតមបងប្អូនតមជាគ្រឿងសមុទ្រគ្រឿងផ្អាប់ជាកោតពាំងទ្របក្នុងប្រទេសហើយបងប្អូនហ្នឹងហើយហើយសម្រាប់បងប្អូនក៏ថាតើប្រើជាមួយទឹកបតក់ភ្នែកនឹងមានអាចមានផលរំខានបាទជាការពិតយើងនិយាយដោយភាពស្មោះត្រង់ជាមួយគ្នាអាចមានផលរំខានបងប្អូនខ្ញុំបញ្ជាក់ហើយអាចមានផលរំខានហើយតើអ្នកមានផលរំខានទី1គឺមានបញ្ហារលាកបាត់ភ្នែកខ្លាំងគាត់ប្រែណាហើយនឹងបញ្ហាភ្នែកឡើងបាយនឹងឯងគាត់ប្រើទៅផលរំខានមានដូចជាការបតក់ទៅធ្វើឲ្យភ្នែកគាត់មានការក្រហមក្រហាយផ្សាឬមកក៏អាសាហូអូហូទៅភ្នែកខុសពីធម្មតាបងប្អូនប៉ុន្តែខ្ញុំបញ្ជាក់បន្តិចសម្រាប់ផលរំខាននោះខ្ញុំ100អ្នកមានយ៉ាងច្រើនតែ3អ្នកទេបងប្អូនគឺតិចមែនទែនសម្រាប់ផលរំខានហ្នឹងមិនមែនថាគ្រប់គ្នាឲ្យតែប្រើទៅមានផលរំខានទេគឺមានពុកម៉ែបងប្អូនប៉ុន្តែមានតិចចំនួនតិចមែនតើគឺថា100អ្នកមានតែ3អ្នកទេសម្រាប់ផលរំខានហ្នឹងប៉ុន្តែផលរំខានវានឹងបាត់ទៅវិញពុកម៉ែបងប្អូនគឺរយៈពេល3ថ្ងៃអ្នកខ្លះទៅ5ថ្ងៃទៅមួយសប្តាហ៍វាបាត់ទៅវិញហើយវាអត់យូរទេពុកម៉ែបងប្អូនណាហើយសម្រាប់ពុកម៉ែបងប្អូនជាវហ្នឹងឯងគឺខ្ញុំមានដាក់លិខិតណែនាំហ្នឹងឯងលិខិតណែនាំរបស់ក្រុមហ៊ុន Cam Queen ហ្នឹងឯងយើងមានកាហៅសមីការវិខ្ចប់គឺស្អាតមែនតើស្តង់ដាររបស់ក្រុមហ៊ុនណាហើយសម្រាប់ផលិតផលនេះខ្ញុំបញ្ជាក់បន្តិច
ផលិតផលនេះគឺជាផលិតផលល្អបងប្អូនគឺពុកម៉ែបងប្អូនប្រើទៅអត់មានស្ដាយលុយសម្បីតែមកកាក់ម៉ាស៊ីនទៅពេលប្រើណាព្រោះទឹកថ្នាំនេះពុកម៉ែបងប្អូនឃើញក្នុងវីដេអូប្រហែលជាទូចទេប៉ុន្តែជាក់ស្ដែងបើយើងយកមេដៃវាស់ទៅធំមែនទែនធំជាងមេជើងទៀតទឹកថ្នាំហ្នឹងណាបាទបើសិនជាពុកម៉ែអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយណាតាមបណ្ដាខេត្តឬមួយក៏ភ្នំពេញចង់ចាប់អារម្មណ៍ចង់ជឿឬមួយក៏ចង់សាក់សួរព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចខលមកសាក់សួរខ្ញុំបានសម្រាប់លេខទូរស័ព្ទខ្ញុំនឹងដាក់លើ3000នេះតែម្ដងហើយសម្រាប់បងបងដែលគាត់មាន Telegram គាត់ចង់ឆាតមកសាក់សួរព័ត៌មានបន្ថែមណាហ្នឹងហើយព្រោះលេខក្នុងហ្នឹងខ្ញុំដាក់លេខ Telegram មួយគឺ07735178ហ្នឹងហើយបងបងអាចឆាតមក Telegram ខ្ញុំបានខ្ញុំបញ្ជាក់បន្តិចសម្រាប់បងបងដែលឆាតមកតាម Telegram ណាសូមបងថតវីដេអូនេះឆាតមកផងបើសិនក្នុងករណីបើសិនជាបងអត់ថតទេគឺខ្ញុំអត់តបទេដោយសារតែ Telegram របស់ខ្ញុំពេលដែលខ្ញុំដាក់អញ្ចឹងគឺមាន account fake ជាច្រើនគាត់ឆាតមកណាអញ្ចឹងខ្ញុំអត់តបទេបើសិនក្នុងករណីបើគាត់អត់បញ្ជាក់ថាគាត់នឹងចាប់អារម្មណ៍លើផលិតផលណាមួយបាទជាចុងក្រោយសូមអរគុណជូនពរពុកម៉ែបងប្អូនដែលជួបតែសំណាងល្អរស់សុខទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទអរគុណសូមជម្រាបលា